បាទសួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញតកតងជាមួយនឹងការកំណត់ view នៅក្នុងកម្មវិធី Enscape ដើម្បីបោះ 3D ចូលមក Revit ដែលយើងងាយស្រួលក្នុងការចាប់ view ណាមួយជាលក្ខណៈ perspective តែខ្ញុំចង់បង្ហាញបងប្អូនថានៅក្នុង Revit ក៏យើងអាចដាក់បានដែរគ្រាន់តែយើងនឹងអង្គុយសេរីវាអាចស៊ីពេលយូរអញ្ចឹងរបងប្អូនចង់ view ជាទម្រង់ perspective អញ្ចឹងយើងអាចដាក់កាមេរ៉ាមកហើយបងប្អូនអាចដាក់ហើយយើងអាចអស់វាមកថាយើងចង់ view ឃើញជ្រុងណាមួយនៃ model របស់យើងហើយយើងចង់ឃើញទស្សនវិជ្ជាបែបណាយើងអង្គុយសេរីឃើញទេអញ្ចឹងនៅក្នុងហ្នឹងក៏យើងអាចដាក់បានដែរបងប្អូនអង្គុយសេរីវាបន្តិចមកក្របវាប៉ុណ្នេះចុះអូខេហើយអានេះយើងទាញវាប៉ុណ្នេះចុះនេះវា model ហ្នឹងវាគួរសមដែរខ្ពស់អញ្ចឹងគាត់ថាបងប្អូនចង់បានតម្រង់ view ថាបែបនេះចុះនៃអាគារទាំងមូលរបស់យើងហើយរាល់ពេលដែលបងប្អូនមកសេរីក្រោបទីនេះក៏កាមេរ៉ានៅកន្លែងនេះក៏វាសេរីដែរចឹងគាត់ថាយើងចង់បានតម្រង់បែបនេះដើម្បីយកទៅដាក់នៅក្នុងការ detail របស់ sheet របស់យើងនេះសូមទីឡើងលើតិចចុះអូខេខ្ញុំទាញវាឲ្យរៀងវែងមកនេះទេដូចជាអស់អញ្ចឹងនេះយើងអាចកំណត់តាមរយៈនេះបានតាមរយៈការកំណត់កាមេរ៉ាបានប៉ុន្តែវាអាចស៊ីពេលនៅក្នុងការចាប់ប្លង់ឲ្យវាអាចរើមុំកន្លែងណាមួយដែលយើងអាចមើលទៅវាងាយស្រួលអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូននៅលើកម្មវិធីនេះវិញកម្មវិធី Enscape វានេះយើងអានេះគឺថា view នេះពេលដែលបងប្អូននេះហើយវាបាននេះក្នុងនេះនេះ view របស់ Enscape ដែលសល់ពីមុនខ្ញុំលុបចោលវិញនេះគឺ view របស់យើងមិញបាទតោះមកយើងចូលមកកាន់អ្វីដែលយើង render មកអូខេនេះគឺជា file មិញហើយនៅក្នុងហ្នឹងគឺខ្ញុំសូម zoom វាបវល់វាតិចចុះហើយយើងមើលជ្រុងណាដែលយើងចង់ចាប់ខ្ញុំ zoom វាធំតិចចុះអញ្ចឹងអានេះខ្ញុំមកសេរី setting វាមកចំនួនសិនដើម្បីអូខេនេះview នេះខ្ញុំទាញតូចតិចដើម្បីស្រួលខ្ញុំចាប់ប្លង់sky នេះខ្ញុំដូរមក clear box អូខេclear smooth blur white background អូខេអញ្ចឹងខ្ញុំ zoom វាវិញមកចុះអញ្ចឹងខ្ញុំ zoom វាមកខ្ញុំអាចចាប់ប្លង់ដែលខ្ញុំចង់បានបើ view នៅក្នុង Revit យើងដាក់កាមេរ៉ាចាប់វារៀងពិបាកនៅក្នុងនេះយើងងាយស្រួលអញ្ចឹងសាកដូរពន្លឺបែបម៉េចដើម្បីងាយឃើញអូខេនេះខ្ញុំសេរី setting វាច្បាស់អូខេអត់អីឆ្នាំមកស្វែងរូបភាពអូតូអូខេខ្ញុំយកអូតូចុះជ្រុងមួយនេះដែលយើងចង់ចាប់វាអូខេខ្ញុំចង់ចាប់វាចង់បានជ្រុងមួយនេះអញ្ចឹងពេលដែលបងប្អូន view ដល់កន្លែងហ្នឹងហើយវាមានកន្លែងមុខងារមួយគឺ view manager នេះអានេះរបស់យើងមុនអញ្ចឹងយើង create view វាមក 3D 1 create ចាបាទតោះមកយើងមកមើល view ណាមួយទៀតអានេះក៏វាតាក់ទង view ដែលយើងចង់ render នៅក្នុងកម្មវិធីហ្នឹងដែរស៊ូវាទៅមើលឃើញមិនមើលឃើញការថា logo យើងអូខេអញ្ចឹង view មួយនេះទៀតខ្ញុំចុច create វាអូខេអញ្ចឹង view ហ្នឹងនៅពេលដែលយើង create ហើយវានឹងធ្លាក់ចូលមកនេះ automatic អ្នកនរគ្នាឃើញទេធ្លាក់ចូលមកក្នុងកម្មវិធី Revit automatic អានេះតើតើគ្រាន់តែយើងទាញក្របវាបន្តិចមកដោយសារវានៅក្នុងនេះវាក្របប៉ុណ្្នឹងឲ្យនៅក្នុង Revit យើងទាញក្របវាបន្តិចមកនេះឃើញ view បែបនេះអញ្ចឹងយើងទាញក្របយើងដាក់ស្មើដាក់អីមកគឺវាដូចនៅក្នុងនេះចាហើយផងដែរអញ្ចឹងនៅក្នុងនេះខ្ញុំនៅក្នុង view មួយនេះ
មានន័យថាបើសិនជាបងប្អូនចង់អានេះ view របស់យើងឯងបើតែវា show បែបហ្នឹងនៅក្នុង landscape យើងចង់ render វាបងប្អូនអាច select view មក render ឧទាហរណ៍ខ្ញុំ select ធ្វើការ select ពី view នេះដើម្បីធ្វើការ render យើងបោះចូលទៅក្នុង Revit បងប្អូនអាចយកជា batch rendering ហើយយើង select វា 3D 1 2តោះមកយើងដាក់ folder វានៅទីតាំងណាមួយចុះអូខេខ្ញុំ new folder ណាមួយខ្ញុំ select វាដើម្បីធ្វើការ render រូបភាពហ្នឹងយកទៅប្រើតោះនេះ setting នេះខ្ញុំមិនទាន់បានកែវាឲ្យតាមការចង់បានទេនេះសារខ្ញុំចង់បង្ហាញមុខងារហ្នឹងទៅកាន់បងប្អូនទាំងគ្នាបាទអរគុណអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយពីខ្មែរ Knowledge ក៏ដូចវិស្វករខ្មែរ